មខែឆ្នាំនេះកម្ពុជាបង្ក្រាបគ្រឿងញៀនបាន75តោនធៀបឆ្នាំមុន71តោនជាអត្រាកើនឡើងខ្លាំងប្រមត្រទេសិកជនជាទីមេត្រីកម្ពុជាបានកត់ត្រាពីកំណើនគួរឲ្យកត់សម្គាល់លើករណីបង្ក្រាបគ្រឿងញៀនរួមទាំងចំនួនមនុស្សដែលត្រូវបានចាប់ខ្លួននិងចំនួនគ្រឿងញៀនដែលរឹបអូសបានក្នុងរយៈពេល5ខែដំបូងនៃឆ្នាំ2024នេះបើតាមរបាយការណ៍របស់នាយកដ្ឋានប្រឆាំងគ្រឿងញៀនដែលបានចេញផ្សាយរបាយការណ៍បានឲ្យដឹងថាអញ្ញាធិបានឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធគ្រឿងញៀនសរុបចំនួន 9,369 នាក់ក្នុងអំឡុងខែមករាដល់ខែឧសភាឆ្នាំ2024កើនឡើង 29% ពីចំនួន 7,230 នាក់ក្នុងរយៈពេលដូចនេះកាលពីឆ្នាំមុនបើតាមរបាយការណ៍ដដែលក្នុងចំណោមជនសង្ស័យទាំង 9,000 នាក់នោះមានជនសង្ស័យចំនួន324នាក់ជាជនបរទេសនិងមាន13សញ្ជាតិផ្សេងផ្សេងគ្នាចំណែកគ្រឿងញៀនដែលរឹបអូសបានមានចំនួនសរុប4កណ្ដកសញ្ញា71តោនត្រូវបានរឹបអូសពីជនសង្ស័យទាំងនោះក្នុងអំឡុងពេលខែមករាដល់ខែឧសភាឆ្នាំ2024ដូចគ្នាបើយើងធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023ចំនួននេះកើនឡើងខ្លាំងដោយកាលនោះគេរឹបអូសគ្រឿងញៀនបានតែជាង780គីឡូក្រាមតែប៉ុណ្ណោះសូមជម្រាបថាគ្រឿងញៀនដែលរំអស់បានភិកច្រើនក្នុងឆ្នាំនេះមានខេតាមីនមេតុំហ្វេតាមីនហេរ៉ូអ៊ីនអ៊ីស្តាស៊ីនិងកូកាអ៊ីនកម្ពុជាក្រោមការដឹកនាំនៃរាជរដ្ឋាភិបាលអាណត្តិទី7បានបង្កើនកិច្ចខិតខំប្រឹងប្រែងក្នុងការប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនខុសច្បាប់ចាប់តាំងពីខែសីហាឆ្នាំមុននៅពេលដែលសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីឡើងកាន់តំណែងកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការទាំងអស់នៅក្នុងប្រទេសគឺតម្រូវឲ្យធ្វើពិសោធន៍រោគសារធាតុគ្រឿងញៀនក្រោមមូលបត្រសម្អាតផ្ទះយើងហើយអ្នកដែលមានផលិតផលវិជ្ជមាននឹងត្រូវបណ្ដេញចេញពីក្របខណ្ឌដោយគ្មានករណីលើកលែង